ចង់ដណ្ដឹងសួរអនន្តដ៏មានអាយុណានៅក្នុងព្រះអភិធម្មនេះដែលតកតងនឹងផ្លូវចិត្តគឺការឆ្លងនឹងតើពាក្យថាឆ្លងឆ្លងនេះតើតកតងនឹងផ្លូវចិត្តយ៉ាងម៉េចដែរនៅក្នុងពិធីឆ្លងកាន់បិណ្ឌភ្ជុំបិណ្ឌឬពិធីឆ្លងបិណ្ឌផ្សេងផ្សេងហៈអ្នកអនន្ត តសៈវចនងហੰសត្វាមហាកាសពេនៈបានឮហើយសូសៀងស្នៀងព្រះវាចាថ្លាថ្លែងសំដែងជាប្រស្នាថាពិធីបុណ្យឆ្លងភ្ជុំបិណ្ឌនេះវាពាក់ព័ន្ធទៅនឹងរឿងផ្លូវចិត្តយ៉ាងណាដែរតាមពិតពិធីបុណ្យឆ្លងបុណ្យអ្វីឯណានេះមួយតែងតែមានឆ្លងរហូតដល់ឲ្យចូលឆ្នាំថាថ្ងៃបង្ហើយនឹងថ្ងៃឆ្លងដល់តែភ្ជុំបិណ្ឌថ្ងៃភ្ជុំនឹងខ្លះគេថាថ្ងៃឆ្លងឆ្លងនេះបើយើងធ្លាប់ដឹងថាគេឆ្លងទូកឆ្លងទឹកឆ្លងកណូតឆ្លងកប៉ាល់រយ៉ាល់អូប័រមានស្ពានមានទលេប៉ុន្តែឆ្លងក្នុងទីនេះគឺពិតជាពាក់ព័ន្ធតាមផ្លូវចិត្តនឹងហើយព្រោះថាបាលីថាឧត្តមដ្ឋានំបតិដ្ឋាទីហេជាតារោឆ្លងចេញពីទីថោកទាបទៅកាន់ឋានដ៏ឧត្តមឧត្តមអាចិត្តកំណាញ់ហួងហែងថារបស់អញពីមុននោះដែលវាជាតួអកុសលអាក្រក់ធ្វើបន់រួចស្រេចដាច់ស្រឡះផុតពីអញទៅដរាបណាបានស្រឡះស្អាតនឹងឈ្មោះថាទៅកាន់ទីឧត្តមឧត្តមឆ្លងឆ្លងពាក់ព័ន្ធទៅនឹងរឿងផ្លូវចិត្តគេហៅថាបំពេញចេតនាទាំង3អ្នកធ្វើបុណ្យត្រូវមានចេតនា3ទី1ថាពពេវទានាសុមនោហោតិណាឲ្យទានញ៉ាំងចិត្តឲ្យជ្រះថ្លាមុខអញឹមអញែមស្រស់ស្រាយសបាយតាំងពីមុនឲ្យម្លេះធ្វើបុណ្យនឹងឯងរកស៊ីមានបានណាធ្វើបុណ្យមុខអញឹមអញែមរកស៊ីធូកុំឲ្យមុខជូរក្រែងវារកស៊ីខាតបើធ្វើមុខស្អាតទៅវាចិត្តតែសុខសានអញ្ចឹងទៅត្រេកអរមុនពេលឲ្យពាក់ទាំងចិត្តតាំងភាសាទេតិកំពុងតែហុចកំពុងតែប្រគិនកំពុងតែធ្វើកំពុងតែជូនក៏ឲ្យញ៉ាំងចិត្តឲ្យជ្រះថ្លាទៀតប៉ុន្តែក្រែងកាលពីធ្វើនឹងលកកខ្លះដេញក្មេងដេញខ្មាងដេញសัตว์ដេញធាតទៅវាធ្វើឲ្យចិត្តកលេចកលក់លែងសូវត្រេកអរបាទអញ្ចឹងអារម្មណ៍ចង់ក្រោយតត្វាអធុមនោហោតិឲ្យទៀនរួចហើយញ៉ាំងចិត្តឲ្យទឹកជ្រះថ្លាត្រេកអរអារម្មណ៍ចង់ក្រោយនឹងនឹងឲ្យគេហៅថាឆ្លងពាក់ព័ន្ធទៅនឹងរឿងចិត្តអត្តន័យនៅក្នុងបុណ្យឆ្លងភ្ជុំបិណ្ឌនេះបើយើងរៀបរាប់ទៅអត្តន័យមិនទាន់ឆ្លងទេគោលបំណង3គោលបំណងមួយគឺដើម្បីជួយសាសនាទំនុកបំរុងផ្ចង់ផ្ដើមដល់ព្រះសង្ឃគ្រប់ព្រះអង្គឲ្យជួយថែសាសនាតទៅញាតិញោមគាត់ខ្វល់មុខរបររស៊ីធ្វើស្រែចម្ការច្បារដំណាំជីកជោគដីដាំពូជនានាអ្នកខ្លះរកចំនួនជួញប្រែលក់ចេញទិញចូលប្រមូលប្រស៊ីការងារសពយ៉ាងឆ្លៀតបែងចែកផ្ដាច់ពីមាត់ព្រាត់ពីកប្រអត់ពីកូនពីចៅខ្លះផងដើម្បីយកមកទំនុកបំរុងព្រះសង្ឃក្នុងសាសនាកសាងកត់កសាងសាលារៀនក្រោមការដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចព្រះមហាសមេធាធិបតីដែលបើកឱកាសតាំងពីវត្តអារាមតទេសោះឡើយរហូតមកមានប្រសងក្រហមផ្អឹសមានការសិក្សារៀនសូត្រនេះអញ្ចឹងញាតិញោមក៏ជួយរួមគ្នានឹងញ៉ាងសាមគ្គីជួយដល់ភិក្ខុសង្ឃជួយដល់សាសនាមួយមួយទៀតក្រែងមេត្តាបិតាយើងស្លាប់ទៅមិនទាន់បានមកចាប់ជាតិកំណើតកើតឯណាក៏អនុគ្រោះទៅដល់គាត់ឯមួយទៀតគិតពីអាយុសង្ខាររបស់យើងក្រែងស្លាប់ថ្ងៃណាមួយមិនទៀងក្មេងក៏ចេះស្លាប់ចាស់ក៏ចេះស្លាប់ដូចញាតិញោមបានដឹងអញ្ចឹងហើយបើរងចាំចាស់ចាំធ្វើបុណ្យស្រាប់តែស្លាប់ទៅព្រោះអត់មានបុណ្យវើហើយអញ្ចឹងសុំបុណ្យទុកឯឆ្លងមានន័យ5 6យ៉ាងឯណោះឆ្លងទី1ឆ្លងឲ្យផុតពីអញប្រគេនរួចជូនរួចថ្វាយទៅសម្ដេចរួចហើយអានឹងយើងមិនបាច់ចាំលបមើលថាទេលោកនៅឆាន់សឡអញឯងអត់ចេះហ៎បើលោកមិនឆាន់សឡអញទេអញអត់បុណ្យទេមិនបាច់សឡអញទៀតទេតែនៅសឡអញមិនតាន់ឆ្លងទេឆ្លងឲ្យផុតអាសឡអញហ្នឹងអាហ្នឹងបានបុណ្យអាសឡលោកប្រគេនលោកឲ្យចប់ហើយណែហ្នឹងឆ្លងមួយឲ្យផុតពីអញឆ្លងមួយទៀតបំពេញចេតនាដោយលើកឡើងមិនអញ្ចឹងឆ្លងមួយទៀតគេហៅថាសពបុណ្យបន្ថែមបញ្ចូលបុណ្យបន្ថែមកាលពីបិណ្ឌ1បិណ្ឌ2ក៏មកធ្វើហើយព្រះអង្គទ្រង់សម្ដែងថាបញ្ញញ្ជេពុរិសោកយរាកយរាធេនੰតាមហិឆន្ទាំងកយរាថសុខោបញ្ញសៈឧចយោបើអ្នកណាកសាងសំបុណ្យនេះក៏បីធ្វើរឿយរឿយបន្ថែមទៅត្រេកអរនឹងបុណ្យទៅញ៉ាងឆន្ទៈឲ្យពេញចិត្តទៅបុណ្យនឹងនាំយើងឲ្យបានសុខតាំងពីបច្ចុប្បន្ននឹងទៅតែហ្មងចឹងបានជាអ្នកមានលុយធ្វើបុណ្យចេះតែមានមិនដែលឃើញក្រអ្នកកំរិះធម្មជាងគេក៏មិនជាមានលើសគេប្រមាណអ្នកគេមានឈ្មោះឃើញតែមាននឹងពហិក៏ឃើញឈ្មោះនឹងកត់ក៏ឃើញឈ្មោះនឹងសាលាក៏ឃើញឈ្មោះតាមលបងក៏មានឈ្មោះទៀតហើយនៅតែមានលុយធ្វើមិនចេះអស់អាហ្នឹងហើយចឹងបុណ្យវាជួយថែអាសាចឹងនឹងឆ្លងនៃមួយដែរឆ្លងនៃមួយទៀតគឺចម្លងទ្របយើងទុកឲ្យហើយ យើងមិនដឹងស្លាប់ថ្ងៃណាទេដូចអ្នកមានលុយច្រើនដាក់ចូលធនាគារអញ្ចឹងឯប៉ុនយើងអញ្ចឹងដែរយើងផ្ញើទ្រព្យចូលធនាគារព្រះដល់តែយើងស្លាប់ទៅគេចាត់ចែងឲ្យកើតមកចំកន្លែងមានកន្លែងបានទៀតណាញោមអញ្ចឹងយើងផ្ញើទ្រព្យទុកដោយនន្ទយាឧបាសកគ្រាន់តែកសាងសាលាថ្វាយព្រះអង្គស្រាប់តែសាលាផុសចាំទុកមុនរួចស្រេចឯនេះស្លាប់ទៅបានទៅនៅសាលាកើតមុនអញ្ចឹងទ្រព្យញាតិញោមអញ្ចឹងដែរញោមធ្វើប៉ុនហ្នឹងឆ្លងរួចគេធ្វើវិមានធ្វើអីរងចាំរួចស្រេចអាហ្នឹងនៃឆ្លងមួយដែរនៃឆ្លងមួយទៀតញ៉ាំងសាមគ្គីធរញោមហើយចកឹះមួយគេកាច់បាក់ចកឹះមួយបាច់កាច់មិនបាក់ទេខ្សែមកតសៃទាញដាច់តគួនច្រើនចងតម្រៃជាប់ពុទ្ធសាសនាក៏ដូចជាប្រទេសកម្ពុជាយើងដែលថែរក្សាការពារមរតកដែនដីយើងរស់រានមានជីវិតថិតថេររហូតមកទល់ប៉ុណ្ណេះពិតដោយសារកម្លាំងសាមគ្គីប្រាសាទអង្គរវត្តធំធំណាស់អត់ទាន់មានកៅលាក់ម៉ាស៊ីនស្ទូចទេមនុស្សធ្វើកើតដោយសារកម្លាំងសាមគ្គីអញ្ចឹងញ៉ាំងសាមគ្គីប្រសងនិងប្រសក់កុហកពុទ្ធបរិស័ទរួមគ្នាទាំងផ្លូវអាណាចក្រទាំងពុទ្ធចក្រដឹកនាំកម្ពុជាឲ្យរុងរឿងនេះហើយបនខ្ញុំបិណ្ឌនឹងញ៉ាំងសាមគ្គីអញ្ចឹងវត្តអារាមជាកន្លែងបតក់ឆ្នាំជាកន្លែងបោះឆ្នោតជាកន្លែងប្រជុំជាកន្លែងទទួលជនរងគ្រោះជាកន្លែងទទួលអ្នកអង្វែងផ្លូវអ្នកអត់សំណាក់ទីពឹងខ្វាក់ខ្វិនខ្វងថ្លងករហូតដល់របស់ចង្រៃតាំងពីជ្រូកកញ្ចក់កចាតអីចិញ្ចឹមមិនកើតលោកយកមកទាំងអស់ដើម្បីឲ្យតែប្រសក់បានសក់ជួយគ្នាទៅវិញទៅមកយ៉ាងហ្នឹងឆ្លងមួយទៀតអនុគ្រោះដល់អ្នកមិនបានមកអង្កាលមុនហេអង្កាលគេធ្វើបន់ឯងជាប់រវល់តែមិនបានជប់ថ្ងៃភ្ជុំហើយចឹងអង្កាលមុនមុនមិនទាន់បានមកដាក់អីកុំឲ្យអន់ចិត្តអីមកតែថ្ងៃភ្ជុំហ្នឹងក៏ដូចតែក្តោបទាំងអស់ដែរញោមណាកុំឲ្យថាឯងបានធ្វើបន់ព្រោះគេទៅឋានសួគ៌ចោលអត់ទេមកធ្វើថ្ងៃភ្ជុំហ្នឹងដាក់ឲ្យក្រាស់ជាងគេទៅក៏បានស្ដើងជាងគេក៏បានស្រេចទៅលើចេតនាកុំឲ្យសង្ស័យថាទេគេមករាល់ថ្ងៃអញមកតែមួយថ្ងៃចាញ់គេបើខ្លាចចាញ់គេយើងធ្វើម៉េចចេតនាឲ្យខ្លាំងជាងគេឈ្នះអញ្ចឹងគេអនុគ្រោះអ្នកដែលមិនបានមកពីមុនណបានមកធ្វើថ្ងៃបង្ហើយហ្នឹងនៅក្នុងធម៌លោកថាលង4ដែលផលិតសត្វលោកញោមណាលង4កាមោខៈលងកាមសេចក្តីប្រាថ្នាភវោខៈលងភពកន្លែងវិលវល់មិនឲ្យយើងចេញរួចទឹកថោខៈចេះតែយល់ឃើញចេះមានរុមានប្រែតអីអូខ្លះថាលោកមិនចេះលោកមិនចោះអត់ទេញាតិញោមពុទ្ធបរិស័ទកុំឲ្យនៅជាប់ដោយទិដ្ឋិណានាធ្វើណានាលុបភ្លើងនៅក្នុងក្តៅណានាធ្វើនៅក្នុងបានញោមណាព្រះអង្គទ្រង់សម្ដែងថាអនាគតតទៅមុខនៅតែចតីក្រហមយកមកសៀតតិចនៅតែចតីក្រហមយកមកចងកដៃទេតែគណៈវិភាំងអសុទ្ធភាគ28ញោមក្នុងលេខយោងព្រះអង្គសម្ដែងអញ្ចឹងអ្នកណាគោរពអ្នកណាធ្វើបន់នៅតែបានបន់រាប់មិនឈ្នះហើយសម័យឥឡូវលោកក្រហមលងាលប៉ុណ្ណេះហើយមានស្បង់មានជាពរគោរពបប្រតិបត្តិសូត្រធម៌ល្អយ៉ាងនេះហើយហើយធ្វើបន់បានបន់ណាម៉េចអញ្ចឹងឲ្យយើងចេះញ៉ាំងសាមគ្គីទទួលស្គាល់កំហុសនិងអនុគ្រោះគ្នាទៅវិញទៅមកអញ្ចឹងកុំឲ្យប្រកាន់ណាអញ្ចឹងតើញាតិញោមពុទ្ធបរិស័ទឲ្យលះបង់ទិដ្ឋិនឹងទៀតហើយបានឆ្លងផុតអវិជ្ជាដោយសារយើងស្ដាប់ធម៌ធ្វើម៉េចស្ដាប់ធម៌ទេសនាលោកណាទេសក៏ស្ដាប់ទៅដើម្បីបលាយទៅកាន់ព្រះនិព្វានមានបញ្ញាអញ្ចឹងនឹងឆ្លងលងទាំង4រួចហ្នឹងហើយនៃឆ្លងក្នុងបុណ្យភ្ជុំហ្នឹងទូលព្រះបង្គំខ្ញុំប្រកាសណាសូមថ្លាថ្លែងអំណរព្រះគុណប្រករណាទីគុណយ៉ាងជ្រាលជ្រៅដល់សម្ដេចព្រះមហាសមេធាធិបតីក៏ដូចជាព្រះញាណវង្សព្រះមង្គលមនីព្រះសធម្មកោសលវិន័យកោសលដែលបានបូជាចំណាយកម្លាំងកាយនឿយហត់ស៊ូចោលផ្ទះចោលសម្បែងចោលបងប្អូនកូនចៅដើម្បីមកជួយសាសនាឲ្យសាសនាតាំងពីវត្តអារាមคล้ายទៅជាទ្រង់ជ្រូកវត្តអារាមคล้ายជាកន្លែងដោះព្រៃដោះស្មៅធ្វើឲ្យវត្តអារាមคล้ายជាមជ្ឈមណ្ឌលទ្រទ្រង់វប្បធម៌ខ្មែរដ៏ល្បីល្បាញដូចពេលនេះរហូតដល់មានឱកាសទូលព្រះបង្គំខ្ញុំប្រកាសណាបានរៀនសូត្រចេះដឹងនឹងគេនេះគឺដោយអំណាចព្រះគុណម្ចាស់មានសម្ដេចជាអធិបតីក្នុងការនេះឯងហើយដូច្នេះទូលព្រះបង្គំខ្ញុំប្រកាសណាសូមថ្វាយព្រះរាជកុសលដែលខ្ញុំប្រកាសណាអាត្មាបានធ្វើធម្មទានជាង10ឆ្នាំហើយថ្វាយដល់សម្ដេចប្រគេនដល់ប្រគុណម្ចាស់មន្ត្រីសង្ឃគ្រប់ព្រះអង្គប្រគុណម្ចាស់គ្រប់អង្គនិងញាតិញោមពុទ្ធបរិស័ទហើយក៏សូមប្រគេនតំណែងជាអានន្ទនេះទៅដល់ព្រះមហាកាសបវិញខ្ញុំទូលព្រះបង្គំសូមទៅជាភិក្ខុធម្មតាវិញសូមនិមន្តទទួល ទទួលហើយសាធុកណាអភិធម្មបដកាវសាននេះនាកាលបើចប់នៅក្នុងបទព្រះអភិធម្មបិដកកាលឯណាហើយក៏សូមអរតនីព្រះមហានេកថេស្វាត់យាយនៅក្នុងបទព្រះអភិធម្មឲ្យព្រមព្រមគ្នាទៅអង Hãy subscribe យាវិបាណាតាស្មា សាធុវហើយសាធុសប្បុរសប្រុសស្រីទាំងឡាយនៅក្នុងវរោកាសនេះទូលព្រះបង្គំខ្ញុំគណៈអាត្មាភាពទាំង3អង្គបានសម្ដែងព្រះធម៌ទេសនារបៀបសង្ឃាយនាក្រេ3ក្នុងពិធីឆ្លងបុណ្យកាន់បិណ្ឌជុំបិណ្ឌនាឱកាសនេះក៏សមគួរទៅតាមកាលវេលាតែមុនបញ្ចប់នៅព្រះសទ្ធម្មវិសេសទេសនាក៏សូមលើកឡើងនៅកងការមហាកុសលដែលកើតឡើងអំពីធម្មទានដ៏ដុងឧត្តមថ្លៃថ្លានេះថ្វាយចំពោះសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកព្រះសង្ឃនាយករងសម្ដេចព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គលើកបញ្ញកុសលដ៏ពិសិដ្ឋនេះថ្វាយចំពោះព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាថ្វាយសម្ដេចតាសម្ដេចយាយសូមលើកមហាកុសលនេះជូនដល់ថ្នាក់ដឹកនាំជាតិនៃព្រះរាជាណាចក្រកម្ពុជាមានសម្ដេចអគ្គមហាធម្មពោធិសាលជាស៊ីមប្រធានព្រឹទ្ធសភាសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាជាតិនិងលោកជំទាវសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវកតតិព្រឹទ្ធបណ្ឌិតព្រមទាំងឯកឧត្តមលោកអញ្ញាលោកជំទាវសប្បុរសស្រីប្រុសទាំងអស់ទាំងក្នុងនិងក្រៅប្រទេសជាពិសេសសម្ដេចជាអម្ចាស់ជាព្រះចៅអធិការវត្តបទុមដីគង់ជាព្រះអធិបតីនៅក្នុងអារាមវត្តបទុមដីនេះហើយមួយលើមួយចំណែកដ៏ពិសេសទៀតគឺក្នុងឱកាសកាន់បិណ្ឌជុំបិណ្ឌនេះក្នុងនាមសម្ដេចព្រះសង្ឃនាយកក្នុងនាមព្រះសង្ឃគ្រប់ព្រះអង្គទាំង409អង្គគណៈកម្មការចារមានញោមអុកញ៉ាចាយសង្អ៊ីជាអនុប្រធានគណៈកម្មការលោកជំទាវលុយកន្ធីព្រមទាំងសិស្សនិស្សិតទាំងអស់សូមលើកនូវបុណ្យកុសលទាំងអស់នេះឧទ្ទិសដល់វិញ្ញាណក្ខន្ធមហាបាសិកាឌីប៉ុកជាដើមហើយជាពិសេសសូមបុណ្យកុសលនៅក្នុងថ្ងៃកាន់បិណ្ឌជុំបិណ្ឌនេះត្រួតត្រងទំនុកបំរុងញោមព្រឹទ្ធាចារ្យហ៊ុននាងណាដែលបានទទួលនៅក្រមងារថ្មីគឺអ្នកអុកញ៉ាមហាភក្តីស័ព្ទបរិសភោគាធិបតីហ៊ុននាងប្រធានគណៈកម្មការសាងសង់វត្តបទុមដីដែលញោមកំពុងតែមានរោគាពេទ្យសម្រាប់ជាបាលនៅមន្ទីរពេទ្យកាលម៉ែតនោះសូមបុណ្យកុសលនេះជួយទំនុកបំរុងឲ្យឆាប់ជាសះស្បើយណានិងទទួលយកពីសម្ដេចជាអម្ចាស់និងព្រះសង្ឃគ្រប់ព្រះអង្គពីញោមអុកញ៉ានិងញាតិញោមទាំងអស់សូមឲ្យបានសុខបានចម្រើនប្រកបដោយមង្គលពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិដ៏ល្អទាំង3ប្រការគឺសម្បត្តិមនុស្សទេវតានិងសម្បត្តិព្រះបរមនិព្វានរបស់សម្ដេចទ្រង់ឯកឧត្តមញាតិញោមសប្បុរសស្រីប្រុសប្រាថ្នានៅសម្បត្តិណាពួរណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាអាយ៉ាងសង្ឃេពេនសមតាពធទេសនាដែលទូបង្គំខ្ញុំគណៈបាភាពទាំង3អង្គបានអារាធនាសម្ដែងរបៀបសង្គាយនាក្រេ3នេះសំគួរទៅតាមកាលវេលានិងសន្មតតែប៉ុណ្ណេះឯងអេវ៉ាំង